បាទសួស្តីបងប្អូនអរគ្នាស្វាគមន៍ជាថ្មីមកកាន់ Channel សមាគម YouTube កម្ពុជាបាទ Channel សមាគមកម្ពុជាធ្វើឡើងដើម្បីបង្រៀន YouTube តាមប្រព័ន្ធ Online បងប្អូននេះអាចចូលទៅកាន់ Channel សមាគមកម្ពុជាដើម្បី Click Subscribe ចុច Notification ដើម្បីទទួលបានមេរៀនថ្មីថ្មីពាក់ព័ន្ធនឹង YouTube បាទអរគុណច្រើនអញ្ចឹងថ្ងៃនេះខ្ញុំសូមបង្ហាញការ Update ថ្មីរបស់ Channel សមាគមកម្ពុជាដែលចាប់ផ្ដើមរៀបចំជាមួយនឹង Home បងប្អូនឃើញនេះគឺជា Channel ខ្ញុំទាំងអស់តែម្ដងបាទហើយខាងក្រោមនេះគឺគ្រូបង្រៀនផ្នែក YouTube បាទខ្ញុំជ្រើសរើសសម្រាប់បងប្អូនគ្នាដើម្បីសិក្សាផ្នែក YouTube ហើយខាងក្រោមនេះគឺជាសមាជិកសមាគម YouTube កម្ពុជាទាំងអស់តែម្ដងបងប្អូនគ្នាគឺជាសិស្សរបស់សមាគមកម្ពុជាហើយខាងក្រោមនេះគឺជាការរៀបចំមេរៀនសម្រាប់បងប្អូនគ្នាហើយក៏បងប្អូនគ្នាអាចចូលទៅកាន់ playlist សម្រាប់សិក្សាពាក់ព័ន្ធ YouTube ដែលជាផ្នែកដាច់គ្នាទី1ការសិក្សាពាក់ព័ន្ធ YouTube តាមប្រព័ន្ធ computer ហើយតាមប្រព័ន្ធទូរស័ព្ទដៃជាមួយនឹងការរកសាប់រកម៉ោងបែងចែកសម្រាប់បងប្អូនគ្នាហើយជាមួយនឹងការស្នើសុំ monetize បងដែរបាទរបៀបស្នើសុំ absent ចាស់ absent ថ្មីរបៀបផ្លាស់ប្ដូរ absent ក្នុងនេះទាំងអស់តែម្ដងជាមួយនឹងការស្នើយក pin code បាទមកចង្កោមក្នុងនេះតែម្ដងទាំងអស់តែម្ដងបាទមួយវិញទៀតពាក់ព័ន្ធនឹងការសិក្សាផ្នែក YouTube បងប្អូនសូមចូលមកកាន់ channel បាទកន្លែង channel នេះដែលគេហៅថា feature អញ្ចឹងខ្ញុំដាក់បង្ហាញសម្រាប់បងប្អូនដែលសិក្សានេះគឺជា feature ថ្មីរបស់ខ្ញុំ channel របស់ខ្ញុំបងប្អូនណាបាទនេះគឺជា channel របស់ខ្ញុំទាំងអស់និយាយទៅបងប្អូនព្យាយាមបង្កើត channel តិចអ៊ីមែលផ្សេងគ្នាបង្កើត channel បានច្រើនទៅយើងស្រួលបាទស្រួលមែនទែនបាទមួយគ្រប់ដាក់មួយទៀតឡើងរហូតតែម្ដងបាទយកវីដេអូនេះវីដេអូនោះដាក់ចូលខ្លះណាបាទការរកសាប់យើងមិនដោតទៅលើម៉ោងបងប្អូនអាចយកវីដេអូណាដែលមិនជាប់ copyright ឬក៏មិនជាប់ strike យកមកដាក់ដើម្បីរកសាប់បាទចំពោះម៉ោង original វីដេអូហើយពាក់ព័ន្ធនឹងផ្នែកបង្រៀន YouTube សូមចូលមកកាន់កន្លែងនេះបាទគ្រូផ្នែក YouTube ទាំងអស់ recommend សម្រាប់បងប្អូនគ្នាដែលសិក្សាផ្នែក YouTube ហើយបើសិនជាសិស្សសមាគមកម្ពុជាទាំងអស់គឺនៅក្នុងនេះតែម្ដងបាទច្រើនឥឡូវនេះគឺទាំងអស់នេះមាន150 channel ប៉ុន្តែសិស្សរបស់សមាគមកម្ពុជាមាន200នាក់ដោយសារ channel ខ្លះត្រូវបានមិនបានកត់ត្រាអញ្ចឹងនៅតលតែតិចទេបាទច្រើនបាទអរគុណច្រើនអញ្ចឹងនេះគឺជាការអាប់ដេតថ្មីរបស់ Channel សមាគមកម្ពុជាហើយថ្ងៃនេះខ្ញុំសូមបង្ហាញ5 Channel សម្រាប់បងប្អូនអរគុណបាទ Channel ទី1គឺឈ្មោះថា Cambo Karate បាទ Cambo Karate គឺជា Channel មួយដែលបង្ហាញពាក់ព័ន្ធនឹងក្បាច់គុណ Karate តែម្ដងបាទ Subscribe តិចទេប៉ុន្តែ View បងប្អូនអរគុណមើល View គាត់ណាបាទ View មិនច្រើនទេប៉ុន្តែផ្ទឹមជាមួយនឹង Subscribe គឺខុសគ្នាដាច់ស្រឡះតែម្ដងបាទអញ្ចឹងដើម្បីភាពស្គាល់គ្នានៅលើប្រព័ន្ធ YouTube ក៏ដូចជាសិក្សាដូចជាក្បាច់គុណការ៉ាតេបងប្អូនអាចចូលទៅកាន់ Channel Combo Karate បាទលោកគ្រូនឹងផ្ដល់ Subscribe បងប្អូនអស់គ្នាវិញហើយបើសិនជាចង់សិក្សាការ៉ាតេឬក៏ហ្វឹកហាត់ការ៉ាតេអាចតាក់ទងលោកគ្រូបានបាទនេះកន្លែងហាត់បាទកណ្ដៅសាច់ដុំទៀតខ្ញុំប្រហែលចូលទៅនឹងត្រោមរបស់ក្មេងៗនេះមើលណាបាទសិក្សាក្មេងៗហាត់បាទនិយាយទៅគឺហាត់ការពារខ្លួនផងហើយជាមួយនឹងហាត់យកគេហៅថាសុខភាពផងបាទ complete បងប្អូននេះគ្រប់គ្រង channel លោកគ្រូ Cambo Karate ទាំងអស់គ្នានឹងទទួលបាន subscribe ពីលោកគ្រូផ្ទាល់តែម្ដងបាទលោកគ្រូ Karate ណាបាទ channel បន្ទាប់គឺឈ្មោះថាបាទ Primitive ស្រុកស្រែបាទ Primitive ស្រុកស្រែគឺជា channel មួយដែលបង្ហាញពាក់ព័ន្ធនឹង Primitive តែម្ដងបាទ technology ជាមួយនឹងផ្នែកមិន technology នេះលាយឡំគ្នាទៅបងប្អូននេះយើងមើលវីដេអូគាត់បាទនេះបាទនេះក៏ហៅថា primitive សុកស្រែប្រកបមែនបងប្អូននេះមានកបីផងមានទៀមមានកែបកែបនេះបាទចាប់កែបក្នុងស្បឹងអូយត្រីនេះត្រីដូចធំមកគេណាបាទមន់មាសមន់ប្រាក់បាទបងប្អូននេះបាទបាទអូខេ complete ណាគ្រប់ត្រួតទាំងអស់គ្នាបាទជាមួយនឹង primitive សុកស្រែបងប្អូននេះនឹងទទួលបាន subscribe ពីម្ចាស់ channel ផ្ទាល់តែម្ដងបាទគាត់ចង់ចែករំលែកបទពិសោធន៍ដូចជា subscribe ជាមួយបងប្អូននេះបាទ 4K ប៉ុន្តែគាត់ពេញចិត្តនឹងស្គាល់មិត្តថ្មីជាមួយបងប្អូនទាំងអស់គ្នាផងដែរបាទມັນកំណាញ់ទេចំពោះ Subscribe បងប្អូននឹងទទួលបានពី 4K ផ្ទាល់ទៀតបងប្អូនគឺជា Channel ល្អសម្រាប់បងប្អូនណាបាទបងប្រុសគឺស្វាគមន៍បងប្អូនអស់គ្នាក្នុងការសង Subscribe គ្នាក៏ដូចជាស្គាល់គ្នានៅលើបណ្ដាញសង្គម YouTube ព្យាយាមបន្ទាប់ពី Subscribe ហើយយើងព្យាយាមស្គាល់គ្នាម្ដងតិចម្ដងតិចទៅថ្ងៃក្រោយបងប្អូននឹង Grow up ទាំងអស់គ្នាតែម្ដង Complete មើល3នាទីចាំ click subscribe ណាបងប្អូនខមមិនឲ្យជាប់បងប្អូនម្ចាស់ channel នឹងស្វាគមន៍បងប្អូនអរគ្នាបាទ channel បន្ទាប់គឺឈ្មោះថាកំសាន24ម៉ោងបាទកំសាន24ម៉ោងគឺជា channel មួយដែលបង្ហាញពាក់ព័ន្ធពី game បាទកំសានផ្នែក game បើបដោតទៅគឺផ្នោតលេង game តែម្ដង
bà chủ môi nâng ca chơi riêng cầm xa thọ mà đa chẳng tư cái ốc sóc hay bà sân chì mình men original tế xong đỏ chánh bà sân original ok bà thay mình men tế xong đỏ chánh bà tại vì tàu original hỏi bà bọn nâng ca lên game bà mình xây mình nà vô game kia mình đã tì bà chỉ tu tới lên game hôm nay cứ ok bà có play nhé bà hôm nay có môi nâng cầm xa mà phê bốn màu nằm bây score nha mà lưu bình đài xong cùng YouTube bà channel bản top cứ chúng ta tha the agree style bà the agree style cứ channel môi đã bằng hai pepper nâng này turin bà chúng môi nâng oyster chẳng bằng pro cứ chia nè sọc hạt cầm bốt bà đại luộc oyster phong hay viên chấm cá turin to phong này chẳng bằng phong này ai từ score bằng pro bang rồi chia cắt cầm bốt dương ai nát chết đời từ đầu turin hả chẳng bao nhiêu ai score còn hả bạn turin có bột chừng anh phải anh pizza thom chia tiết ai chụp môi nâng oyster chụp môi nâng cadam rồi có hai thập tray đỏ chân á và chẳng bao nhiêu ai có món gọt bạn nâng chun mà pi khai có bột to mà đó bạn ở con complete control chụp môi nâng the agri style ngon kia và channel trong cái cứ channel đại bằng hai bẹp bò nâng ca thưa tộc tu kế và chụp môi nâng bóng pro ai sort bạn chẳng bong bong nó ai tới score quạt ban nâng từ tù ban nơi chấm nét đăng phần này tọc tù phong hay từ tù ban subscribe pi mà cha channel phong này và là all content cứ chỉ original bài content bỏ tê và content bài này cứ content bỏ tê hay pro tour tọc tù chẳng bỏ tê hay cho chân này và ở con trai sẽ không thà bong bong nó nâng quan tro từ ngõ này nâng chơi chơi từ ngõ này và ở con sẽ bia complete chui này từ ngõ này nè bong bong nó nè ba quan tro chui xem nè môi phong và ở con